ត្រឡប់ទៅរីកាវិញទៅនរណានៅទីនោះដុតភ្លើងឲ្យខ្ញុំដុតពួកវាឲ្យម៉ត់ឲ្យស្តេចអង្គនេះប្រញាប់ឡើងទីនេះជាចំណុចងឹតនៃកំហាញរបស់ពួកគេកាន់ខ្ញុំឲ្យជាប់លំហមិនអាចផ្លាស់ទីបានទេតែអាចលាក់ខ្លួនបណ្ដោះអាសន្នបានចូលបាត់ហើយទីនេះគឺទីនេះជាលំហសម្ងាត់របស់ខ្ញុំសុំទោសដែលមិនបានប្រាប់ទ្រង់កន្លងមកពួកយើងលាក់ខ្លួននៅទីនេះសិនទៅចាំភ្លើងរលត់សឹមចេញទៅក្រៅមិនប្រញាប់ទេឲ្យតែនាងមិនអីគឺល្អហើយសិនអានរ៉ូទីបំផុតឯងត្រូវស្លាប់ក្រោមដៃយើងហើយឆេះទៅឆេះឲ្យខ្លាំងជាងនេះទៀតជាងលោកម្ចាស់សិនអានរ៉ូជាមនុស្សធ្ងន់ធ្ងរលើមនោសញ្ចេតនាបើមិនព្រមទេនាងនឹងត្រូវថ្នាំប៉ូស៊ីបេះដូងស្លាប់ដោយការឈឺចាប់ជាខ្លាំងទុកឲ្យនាងស្លាប់ក្នុងភ្លើងបែបនេះគឺធូរស្រាលសម្រាប់នាងពេកហើយរ៉ូកុំបារម្ភអីខ្ញុំមិនអីទេលោកម្ចាស់ខ្ញុំមិនសុំរង្វាន់អ្វីទេគ្រាន់តែរងចាំព្រះរាជាសោយទីវង្គតលោកម្ចាស់អាចបញ្ជូនដំណឹងមរណភាពរបស់រាជទាយាទនិងព្រះជាយាទទៅណានចៅវិញហើយក្នុងនាមឪពុកខ្ញុំជួយឲ្យខ្ញុំក្លាយជាអ្នកភ្ជាប់សម្ព័ន្ធមេត្រីភាពព្រះចៅណានចៅដើម្បីសន្តិភាពប្រទេសទាំងពីរច្បាស់ជាយល់ព្រមមិនខាននាងធ្វើបានល្អណាស់ស្តេចអង្គនេះគួរតែផ្ដល់រង្វាន់អ្វីដល់នាងទៅផ្ដល់រង្វាន់ឲ្យនាងស្លាប់ដោយស្រួលនាងដឹងរឿងច្រើនពេកហើយតើយើងអាចទុកជីវិតនាងបានដោយរបៀបណាលោកម្ចាស់នេះជាឱកាសចុងក្រោយដើម្បីបន្សាបថ្នាំពុលរបស់ទ្រង់ហើយគួរឲ្យស្ដាយណាស់ទ្រង់មានតែត្រូវខ្លាយជាភេផង់ទៅជាមួយព្រះជាយារិទីយាទអាយុខ្លីម្នាក់នេះប៉ុណ្ណោះលោកម្ចាស់កុំទុកខ្ញុំចោលអីហាធ្វើបាបខ្លួនឯងមិនអាចរស់បានឡើយសិនអានឈីនេះជាលទ្ធផលដែលនាងខំប្រឹងប្រែងរៀបចំផែនការយកមែនទេលោកម្ចាស់ទ្រង់បោកខ្ញុំមិនប្រញាប់ទេចាំភ្លើងរលត់ស៊ូហ្វាងច្បាស់ជាបញ្ជូនមនុស្សមកពិនិត្យមើលពេលនោះពួកយើងនឹងអាចចេញទៅបានហើយព្រះបតានៅតែរងការគ្រប់គ្រងដដែលសឹងស្វានលើកតបដោយគ្មានកោតក្រែងបែបនេះខ្លាចថាបានសហការជាមួយត្រកូលលីរៀបចំធ្វើរដ្ឋប្រហារវាំងហើយឪពុកទ្រង់ប្រព្រឹត្តចំពោះទ្រង់បែបនឹងសោះតែទ្រង់នៅតែបារម្ភពីគាត់អស់ពីចិត្តក្បួនសិល្បៈក្រុងរាជគឺស្ថិតនៅលើការទប់ទល់អំណាចគ្នាទ្រង់ប្រើត្រកូលលីដើម្បីទប់ទល់ត្រកូលឈិនទោះបីជាទ្រង់តឹងរឹងដាក់ខ្ញុំតែមិនដែលធ្វើឲ្យប៉ះពាល់ដល់គ្រឹះប្រទេសជាតិឡើយមុនពេលរៀបការទ្រង់ថែមទាំងបានប្រគល់ត្រាបញ្ជាទ័ពទាំង3កងមកឲ្យខ្ញុំវិញទៀតផងទំនុកចិត្តដែលមកយឺតយ៉ាវនេះគឺគ្រប់គ្រាន់សម្រាប់ខ្ញុំហើយក្នុងពេលដែលទ្រង់ឲ្យតម្លៃគាត់ខ្លាំងបែបនេះខ្ញុំនឹងជួយលួចចូលទៅក្នុងវាំងដើម្បីជួយមើលគាត់ឲ្យទ្រង់លោកម្ចាស់ភ្លើងបានរលត់ហើយពួកយើងបានទៅពិនិត្យមើលទីនោះហើយគ្រប់យ៉ាងបានคล้ายជាភេផង់សាកសពក៏ឆេះម៉ត់អស់ហើយគ្មានលទ្ធភាពរងរៀនតតែសោះល្អណាស់បញ្ជូនបញ្ជាទៅរាជទាយាទនិងព្រះនាងណានចៅជាអកុសលបានបាត់បង់ជីវិតក្នុងភ្នក់ភ្លើងស្លាប់ទាំងពីរនាក់ព្រះបតាវដំណឹងអាក្រក់នេះទ្រង់សោកសៅហួសហេតុរហូតដល់ធ្លាក់ខ្លួនឈឺជាទម្ងន់ហើយសោយទីវង្គតមុនពេលត្រកូលឈិនបង្កចលាចលចូលវាំងជាមួយយើងដើម្បីគ្រប់គ្រងរាជវាំងនិងរក្សាស្ថិរភាពស្ថានភាពទាំងមូលឃើញទេគេថាយើងទាំងពីរអ្នកខ្លាយជាភេះហើយតើត្រូវកម្ដៅខ្លាំងកម្រិតណាទៅទើបអាចខ្លាយជាភេះបានទៅគ្មានចំណេះដឹងពិតជាគួរឲ្យខ្លាចមែនព្រះរាជាព្រះរាជាខ្ញុំ